ជាបរិក្ខាបង្អែមកំរាលជូតជើងពងទាប្រៃបាទបរិក្ខាទាំងអស់បាទចឹងសូមតាំងចិត្តដើម្បីបាននមស្ការព្រះរតនត្រ័យនមោទស្សៈភេកវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតានសភេកវៈតោសម្មាសម្ពុទ្ធស្សៈនមោតានសភេកវៈតោអរហតោសម្ពុទ្ធស្សៈតੰអរហានតិគុណតੰយុតតੰពុទ្ធំសិរសានមេមេតੰអិមេសការេអភិពោចយាមិតੰស្វាខាតានតិគុណតੰយុតតੰធម្មំសិរសាជាធម្មំអិមេសការេអភិពោចយាមិតੰសុបតិបណ្ណានតិគុណតੰយុតតੰសិរសានមេមិតੰចសង្ឃំអិមេសការេជាយាមិសូមឲ្យកំចាត់បងអបមង្គលទាំងឡាយចញ្ចាឆ្ងាយក្តីអន្តរាយកំបីមានដោយកំឡាំងអានុភាពបញ្ញាលៀបជាប្រធានកងបនរិស័យមាននមស្ការត្រៃរតនាប្រសើរខ្ពស់សូមអានិសង្ឃនោះដាក់ដល់ឋាននិព្វាននោះបាទការនមស្ការក៏មានបាត់បែបប៉ុណ្ណេះតទៅសូមអញ្ជើញអ្នកថ្មគោលពុទ្ធបរិស័ទគ្រប់រូបបាននៅសិល5ទាំងអស់គ្នាបាទឧកាសមយ៉ាងផន្តេវិសុងវិសុងរខណថាយៈតិសរណេនសហបញ្ចសីលានិយចាមៈទុតេយំពេមយ៉ាងផន្តេវិសុងវិសុងរខណថាយៈនាសហបញ្ចសីលានិយចាមៈតតេយំពេមយ៉ាងផន្តេវិសុងវិសុងរខណថាយៈតិសរណេនសហបញ្ចសីលានិយចាមៈទាំងសូមយត់ញោមតាំងចិត្តជ្រះថ្លាទទួលនិច្ចសាលទាំងអស់គ្នាពុទ្ធំសរណង្គច្ឆាមិធម្មំសរណង្គច្ឆាមិសង្ឃំសរណង្គច្ឆាមិទុតេយំពេពុទ្ធំសរណង្គច្ឆាមិទុតេយំពេធម្មំសរណង្គច្ឆាមិទុតេយំពេសង្ឃំសរណង្គច្ឆាមិតតេយំពេពុទ្ធំសរណង្គច្ឆាមិតតេយំពេធម្មំសរណង្គច្ឆាមិតតេយំពេសង្ឃំសរណង្គច្ឆាមិ
តិសរណាកេហានាំងបរិបុណាំងបាណាតតតាវេរមណីសិក្ខាបទំសមាទិយាមិអតនយទានិវេរមណីសិក្ខាបទំសមាទិយាមិកាមេសមិច្ឆាចារាវេរមណីសិក្ខាបទំសមាទិយាមិមោសាវាទាវេរមណីសិក្ខាបទំសមាទិយាមិសោរាមេរយមជ្ឈមាតដ្ឋានាវេរមណីសិក្ខាបទំសមាទិយាមិឥមានិបញ្ចសិក្ខាបទានិសាទុក្ខង្កត្វាអបមាទេនណចកលង្សមរកតាព្យងសិលនសកតង្យន្តេសិលនពកសម្បត្តិសិលនណពតង្យន្តតសមាសលង្វិសោធាយេសាធុសាធុសាធុចឹងសូមពុទ្ធបរិស័ទទាំងអស់ខាងស្រុកថ្មគូលដើម្បីតាំងចិត្តបានវេនៅតិចទៀនទាំងអស់គ្នាបានសង្ឃោវិសុទ្ធោវរតេខេណាយោសន្តិនត្រិយោសាពមលាគុណេហេណេកេហេសមេតិបាតោអនាសវតំមិសង្ឃំបោពិតព្រះកំដែងសង្ដោចម្រើនហើយញោមព្រះករណាទាំងឡាយជាពុទ្ធបរិស័ទនៅស្រុកថ្មគូលខេត្តបាត់ដំបងបាននាំមកហើយនៅអង្គរព្រមទាំងចង្ហាន់និងបរិក្ខាទាំងឡាយបងអូនចូលមកវេប្រគេនដល់ព្រះសង្ឃមកពិតព្រះកំដែងសង្ឃដល់ចម្រើនហើយសូមព្រះសង្ឃមេត្តាទទួលយកនៅចង្ហាន់អង្គបរិក្ខាដើម្បីជាប្រយោជន៍ដើម្បីសេចក្តីចម្រើនដើម្បីសេចក្តីសុខដល់លោកអ្នកដែលមានគុណទាំងឡាយមានមេត្តាបិតាជាដើមផងដល់ខ្ញុំព្រះករុណាទាំងឡាយផងអស់ការជាអង្វែងទៅអងអស់វរៈ2ដងផងអស់វរៈ3ដងផងបាទសូមជើញចាស់ទៀនឡើងប្រគិនទាំងអស់គ្នាបាទណាបោសាធុសាធុជប់ទាំងអស់គ្នាទៅខ្ញុំអ្នកក្រោយក៏ពលតាមនឹងទាំងអស់គ្នាណាចឹងសូមជួបទាំងអស់គ្នាពោសូមអនុមោទនាណា
េចបច្ច័យខ្ញុំនឹងឯកណ្ណថ្ងៃនេះយត់យោមពុទ្ធបរិស័ទខាងថ្មកូលណាមានញោមហេហើណាហើខងអញ្ចឹងនោះណាហើខងឲ្យញោមហើហើសេណាពួកញោមនឹងញោមនិមញោមហេយីណាហេយីនឹងក្រុមគ្រួសារយត់មេត្តាធម៌ទាំងអស់បានចូលរួមបរិក្ខាមានកហើយណាបង្អែមពងទាប្រៃទៀតញោមថ្ងៃនឹងបច្ច័យចាត់ចែងទូទៅគឺចំនួន32,000និង100ដុល្លារអញ្ចឹងសូមចាស់សធាបងប្អូនចិត្តជ្រះថ្លាទិសនៅបន្ទោសនេះទៅដល់បព្វការីជន់ប៉ុណ្ណាដែលបានដាក់បែចៃឋានទៅកាន់បរលោកនេះហ្នឹងក៏សូមឲ្យគាត់មកតាំងចិត្តត្រេកអរអនុមោទនាទទួលយកនៅបុណ្យកុសលដែលកូនចៅប្រុសស្រីបានបង្អោនប្រគេនចំពោះសង្ឃក្នុងថ្ងៃនេះក៏សូមបានអនុមោទនាហើយសូមឲ្យរួចចាក់ទុកគ្រប់គ្រប់គ្នាពោសូមអនុមោទនាតបតសម្ពមង្គលាំងមង្គលទាំងពួងចូលមានដានារាខន្តសម្បទេវតាសូមទេវតាទាំងអស់បីបានរសានៅអ្នកសម្ពពុទ្ធិសម្បធម្មាសម្បសង្ឃាណពិវេណសទ្ធាសោថៃពវន្តតេសុស្ដីទាំងឡាយចូលមានដានាងឲ្យបានសពកាសពវេលាសំផននៃចិនដែលជ្រះថ្លាក្នុងប្ររតនត្រ័យនោផានីចូលជាផលសម្រាយចូលជាផលសម្រាយចូលជាផលសម្រាយសាធុសាធុចឹងសូមចាត់ទានដើម្បីតាំងចិត្តឧទ្ទិសកុសលផលបុណ្យជូនដល់បព្វការីជនទាំងអស់គ្នាឥតង្វោទានណាំងយេតៃណាំងហោតោសុគតាហោតោញាតយោយ៉ាងគិញជាកុសលកម្មង កតាពេងកិរិយាមេមកាយេនណវាចាមនសាសុគតាំងកតាំងយេសាតាសញ្ញោអដ្ឋយេចសាតាអសញ្ញោកតាំងសាពេភិភវន្តតេយេតាំងកតាំងសុវិតិតាំងតេណាំងពុញ្ញផលាំងជាណន្តិទេវេគន្ធានិវេតយុងសាពេលោកម្មយេតតាជីវន្តាហរហេតុកាមនុញ្ញាំងលបន្តមមចេតសាទេសុំអនុមោ